ឯកឧត្តមវង្សសីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីជួបពិភាក្សាការងារជាមួយឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជានៅព្រឹកថ្ងៃទី15ខែកញ្ញាឆ្នាំ2023ឯកឧត្តមវង្សសីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានអនុញ្ញាតឲ្យឯកឧត្តម Justin Kevin Wyatt ឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃប្រទេសអូស្ត្រាលីប្រចាំព្រះរាជាណាចក្រកម្ពុជាទទួលជួបពិភាក្សាការងារនៅទីស្តីការគណៈរដ្ឋមន្ត្រីក្នុងជំនួបពិភាក្សានេះឯកឧត្តមវង្សសីវិសុទ្ធឧបនាយករដ្ឋមន្ត្រីប្រចាំការបានវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការដ៏ល្អរវាងកម្ពុជានិងប្រទេសអូស្ត្រាលីនាពេលកន្លងមកហើយភាគីទាំងពីរត្រូវបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូនេះបន្ថែមទៀតទាំងក្នុងវិស័យពាណិជ្ជកម្មសេដ្ឋកិច្ចសង្គមនិងការអភិវឌ្ឍនានាដើម្បីផលប្រយោជន៍នៃប្រទេសទាំងពីរឯកឧត្តមវង្សសីវិសុទ្ធបានជម្រាបជូនឯកឧត្តមឯកអគ្គរដ្ឋទូតនិងសហការីបានជ្រាបអំពីឆន្ទៈដ៏មោះមុតនឹងការបដិញ្ញាចិត្តខ្ពស់របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជាប្រមុខក្នុងការចាប់ផ្ដើមអនុវត្តយ៉ាងម៉ឺងម៉ាត់នៅការកែតម្រង់ស៊ីជម្រៅដោយឈលលើទស្សនវិជ្ជាយកប្រជាជនជាធំនិងដើម្បីជំរុញកំណើនសេដ្ឋកិច្ចបង្កើតការងារកាត់បន្ថយភាពក្រីក្របង្កើនប្រសិទ្ធភាពនៃអភិបាលកិច្ចនិងលើកកម្ពស់សមត្ថភាពស្ថាប័ននិងធានាឲ្យបាននូវចីរភាពនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចសម្ដៅឈានឆ្ពោះទៅសម្រេចមហិច្ឆតាខ្លាយជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការក៏បានជម្រាបផងដែរអំពីក្របខ័ណ្ឌគោលនយោបាយចម្បងនៃយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1គឺទី1ថែរក្សាឲ្យបាននូវចលនាករនៃសុខសន្តិភាពនិងការអភិវឌ្ឍនិងទី2កសាងនិងពង្រឹងមូលដ្ឋានគ្រឹះសម្រាប់ជំរុញសន្តិភាពនៃការអភិវឌ្ឍប្រទេសជាតិសម្រាប់រយៈពេល25ឆ្នាំខាងមុខតាមរយៈការកសាងភាពធន់រឹងមាំនៃវិស័យចំនួន5ដែលរួមមានភាពធន់នៃវិស័យសាធារណៈភាពធន់នៃវិស័យសេដ្ឋកិច្ចភាពធន់នៃវិស័យហិរញ្ញវត្ថុភាពធន់នៃវិស័យមូលធនមនុស្សនិងសង្គមនិងភាពធន់នៃវិស័យបរិស្ថាននិងក្នុងការឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុឯឧត្តមវង្សសីវិសុទ្ធបានបន្តលើកឡើងថារាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានផ្ដល់អាទិភាពខ្ពស់បំផុតដល់ការកែតម្រង់និងការពង្រឹងអភិបាលកិច្ចដើម្បីធ្វើទំនើបកម្មស្ថាប័នរដ្ឋឲ្យក្លាយជារដ្ឋបាលសាធារណៈទំនើបប្រកបដោយសមត្ថភាពខ្ពស់ខ្លាំងឆ្លាតវៃនិងស្អាតស្អំតាមរយៈការអនុវត្តសិទ្ធិអំណាចរដ្ឋខាងផ្នែកនយោបាយសេដ្ឋកិច្ចនិងរដ្ឋបាលក្នុងការដឹកនាំការគ្រប់គ្រងនិងការចាត់ចែងកិច្ចការប្រទេសជាតិការកសាងជាតិការពង្រឹងនីតិរដ្ឋដោយយកចិត្តទុកដាក់ដល់ផលប្រយោជន៍ប្រជាជនសម្ដៅគាំទ្រដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយបរិយាបន្ននិងចីរភាពក្នុងស្មារតីនេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំផ្ទាល់លើការអនុវត្តវិធានការគន្លឹះក្នុងការកែតម្រង់រដ្ឋបាលសាធារណៈដោយបានចាប់ផ្ដើមធ្វើការកែតម្រង់ការប្រឡងចូលក្របខ័ណ្ឌរដ្ឋដោយឈលលើគោលការណ៍ចេះគឺជាប់និងពង្រឹងការអនុវត្តគោលការណ៍គុណាធិបតេយ្យក្នុងមុខងារសាធារណៈទន្ទឹមនេះសម្ដេចធិបតីក៏ដឹកនាំដោយផ្ទាល់លើអាទិភាពគន្លឹះចំនួន2ទៀតក្នុងវិស័យអប់រំនិងសុខាភិបាលដើម្បីជំរុញការអភិវឌ្ឍមូលធនមនុស្សដែលជាកត្តាគន្លឹះនៃការអភិវឌ្ឍនិងកសាងជាតិក្នុងរយៈពេលវែងនិងការធ្វើទំនើបកម្មសេដ្ឋកិច្ចឯកឧត្តមវង្សសីវិសុទ្ធក៏បានជម្រាបជូនឯកឧត្តមឯកអគ្គរដ្ឋទូតអូស្ត្រាលីផងដែរអំពីអាទិភាពការងារសំខាន់ៗរបស់ទីស្តីការគណៈរដ្ឋមន្ត្រីក្នុងនាមជាសេនាធិការមួយរបស់គណៈរដ្ឋមន្ត្រីនិងសម្ដេចធិបតីហ៊ុនម៉ាណែតប្រមុខនៃរាជរដ្ឋាភិបាលឲ្យបានល្អបានលឿននិងប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ព្រមទាំងផ្ដោតលើអាទិភាពការងារសំខាន់ៗដូចជា1ការរៀបចំកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រី2ការត្រួតពិនិត្យនិងសម្របសម្រួលការរៀបចំតាក់តែងច្បាប់និងលិខិតបទដ្ឋានគតិយុត្តផ្សេងៗឲ្យមានសង្គតភាពមិនជាន់គ្នាមិនលើសមិនខ្វះនិងសម្រាប់បម្រើឲ្យគោលដៅដោះស្រាយបញ្ហាមិនមែនដើម្បីបង្កើតបញ្ហានិងប៉ះពាល់ដល់ផលិតភាពនិងភាពប្រកួតប្រជែងរបស់ប្រទេសជាតិក៏ដូចជាជីវភាពរស់នៅរបស់ប្រជាជននិង3ការសិក្សាស្រាវជ្រាវនិងផ្ដល់យោបល់ព្រមទាំងកិច្ចការតាមដានការត្រួតពិនិត្យនិងការវាយតម្លៃដោយផ្អែកលើភស្តុតាងលើការអនុវត្តយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្នុងឱកាសនោះដែរឯកឧត្តម Justin Kevin Wyatt ឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំនៅកម្ពុជាបានសម្ដែងនឹងការគាំទ្រដល់ការដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមឯកអគ្គរដ្ឋទូតក៏បានលើកឡើងអំពីយុទ្ធសាស្ត្រសេដ្ឋកិច្ចអាស៊ីអាគ្នេយ៍ឆ្នាំ2040 Southeast Asia Economic Strategy 2040របស់អូស្ត្រាលី
ដែលក្នុងនោះមានវិធានការចំនួន75និងមានអនុសាសន៍ជាក់លាក់សម្រាប់ប្រទេសនីមួយៗរួមទាំងប្រទេសកម្ពុជាផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនូវការវាយតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការរវាងប្រទេសកម្ពុជានិងប្រទេសអូស្ត្រាលីប៉ុន្តែបានកត់សម្គាល់អំពីភាពមានកម្រិតនៅឡើយនៃការវិនិយោគនិងធុរកិច្ចអូស្ត្រាលីនៅកម្ពុជាដូចនេះភាគីទាំងពីរត្រូវបង្កើនកិច្ចសហប្រតិបត្តិការបន្ថែមទៀតក្នុងវិស័យសេដ្ឋកិច្ចនិងពាណិជ្ជកម្មនិងក្នុងការទាក់ទាញការវិនិយោគពីអូស្ត្រាលីមកកម្ពុជាឲ្យកាន់តែខ្លាំងក្លាថែមទៀត